ស្ដាប់ស្ដាប់ស្ដាប់ បងអាបែងហើយការងារនៅបើបែងហើយអីបែងចាំមកខុនដូមកអូនចាំបងនៅខុនដូ អូខេ baby ចាំបងទៅរកណាហឹមអូនមានណៃពាក្យការចឹងហើយណៃបានការហ្នឹងមកវិញណាព្រោះណៃមកមុនហ្នឹងដូចជាអត់មានការទេ កៅបើអូនតើអូនដើរមកអូនកាន់ជប់ដៃរហូតហ្នឹងមកពីបងអត់ចាប់អារម្មណ៍មួយអូនហ្នឹង អូចឹងប្រហែលជាបងច្រឡំអីចឹងហ៎ហើយឥឡូវនេះអូនឯងទៅផ្ទះមុនបងអើព្រោះបងត្រូវមានការរវល់ទៅក្រុមហ៊ុន ចង់មកឯងទៅមុនក៏បានដែរអូនទៅផ្ទះខ្លួនឯងក៏បានដែរ អូន បងនិយាយថាបែងធ្វើអីគេយូរម៉េះអូនចាំមួយថ្ងៃឯណា អើយកុំតឹងខឹងបងមើលបងឯងដឹងមិនទេបងមកជួបបងឯងនេះទ្រាំតែបងកុហកប្រពន្ធបងមកបានណាអញ្ចឹងកុំខឹងបងណាណា បងនិយាយថាពេលណាបានបែងលែងប្រពន្ធបែងមីស្រែស្រែហ្នឹងមកយកអូនស្របច្បាប់ហ៎ ហើយអូនឯងទៅកុំទាន់ស្លន់មើល baby ប្រពន្ធបងបងគង់តែលេងឯងហើយណៃដឹងមិនទេប្រពន្ធបងម្នាក់ហ្នឹងនិយាយថាល្ងងណាស់អើយជាពិសេសអារឿងលើក្រែហ្នឹងហ្មងមិនដែលថាចេះយកចិត្តស្ដីមិនទេល្ងងមហាល្ងងហ្មងបងតែបន្តិចទៀតបងទៅលេងក្បាលវាចោលហើយហើយបងសន្យាថាបងនឹងមករៀបការជាមួយឯងចឹងណៃកុំបារម្ភលឿន អូយដឹងស្អីឯងបែងអូនអៀនណា បងបងហៅខ្ញុំមកមានការអីមែនបង បងស្រីរងថ្ងៃបងស្រីដឹងថាប្តីអូនឯងមានស្រីទេ បងនេះបងឯងនិយាយអីហ្នឹងប្តីខ្ញុំគាត់ស្រឡាញ់ខ្ញុំខ្លាំងណាស់គាត់មិនមានស្រីបានចោលខ្ញុំទេ អូនម៉ែអូនឯងអត់ជឿបងចឹងបងជឿបងប្រុសអូនឯងនេះភ្នែកបងឃើញវាកំពុងតែអោបស្រីហើយអូនឯងត្រូវតែជឿបងឬនៅ បានទេបងឈប់និយាយយ៉ាងណាខ្ញុំនៅតែអត់ជឿបងឯងហ្នឹងឥឡូវបងឯងមានផុសតាំងអីខ្ញុំមើលនេះបងឯងមកបកាច់ប្តីខ្ញុំរហូតចឹងហើយមិនបងឯងអត់ចូលចិត្តគាត់មែន បងស្រីបងនិយាយនេះឲ្យបងល្អទេតែបើបងអត់ជឿបងទេប្រយ័ត្នស្ដាយក្រោយ បានទេបងខ្ញុំមកស្គាល់ប្តីខ្ញុំច្បាស់ហ่ะបងឯងឈប់មកបកាច់គាត់ទៅហើយមិនសមណាខ្ញុំមិនជឿមកឆ្កែសោះតែបងទៅមកពីណា បងឯងសូទីឆោតបងទៅមកពីប្រជុំហ្នឹងហើយក្រែងមកបានប្រាប់បងឯងហើយតែ ស្អីគេទៅមកពីប្រជុំបងឯងនៅកុហកអូនដល់ណាទៀតគាត់ថាអូនមិនដឹងមែន ហើយអូនឯងនិយាយចឹងបងបានធ្វើអីខុសមែន បងឯងធ្វើអីដឹងខ្លួនឯងហីមិនគាត់ថាអូនមិនដឹងមែនអូនបានថតទុកអស់ហើយ ថតទុកថតទុកអីគេបងបានធ្វើអីខុសណា បានទេខ្ញុំមិនចង់និយាយច្រើនទេមកខ្លួនឯងទេ តិចទៀតបងនឹងលេងក្បាលវាចោលហើយហើយបងសន្យាថាបងនឹងមករៀបការជាមួយឯងចឹងឯងកុំបារម្ភលឿនហ៎នេះឯងដឹងរឿងអស់ហើយអូនឲ្យបងសុំទោសអូនឯងលើកលែងទៅបងម្ដងណាថ្ងៃក្រោយបងឈប់ធ្វើចឹងទៀតហើយ បានហើយខ្ញុំមកលើកលែងទោសលោកឯងទៀតទេវាច្រើនដងសម្រាប់ខ្ញុំហើយហើយកូនហ្នឹងតើខ្ញុំអ្នកមើលចែកផ្លូវគ្នាត្រឹមហ្នឹងទៅ អឺចង់បែកក្បែកទៅព្រោះអីនៅមួយគ្នារាល់ថ្ងៃនេះនាងឯងមិនតែចេះធ្វើស្អីទេទៅទៅណាទៅ ណែកបោក បាទលោកស្រីតើលោកស្រីផុតនៅ ឆ្ងាញ់ហ៎អឺយូរីតើហើយមិននឹកស្មានថាខ្លួនឯងតាំងពីទៅស្រឡាញ់ស្រីផ្សេងប៉ះតែស្រីបោកហើយដល់ពេលបាយពីយូរីទៅជីវិតរត់តែបាយទឹកហូបគ្មានហើយមើលទៅជីវិតយូរីគេពិតជាល្អមានដល់ឡានមានដល់អង្គរៈខ្ញុំនឹងគិតមិនទេនេះគួរតែទៅសុំនាងត្រូវវិញឬក៏មិនទេនេះយូរីអូនឯងឈប់សិនបានអត់យូរីបងចង់មកសុំអូនឯងត្រូវវិញអូនឯងលើកលែងទោសបងបានអត់យូរីឥឡូវនេះបងនឹងខ្លួនខុសហើយចឹងអូនឯងលើកលែងទោសបងបានអត់យើងត្រូវគ្នាវិញណាអូនណាអីឥឡូវបងនឹងខ្លួនខុសហើយថាបងអត់ដែលធ្វើល្អដល់អូនឯងឥឡូវអូនឯងលើកលែងទោសបងត្រូវគ្នាវិញមែនណា តាមពិតទៅតាំងពីអូនបាយពីបងមកក៏អូនដែលស្អប់បងដែរនៅតែនឹកអញ្ចឹងប៉ុន្តែបងអត់កែចរិតអញ្ចឹងពួកយើងអាចត្រូវគ្នាវិញបានទេ អូនបងសុំវល់បានអត់អូនលើកលែងទោសបងម្ដងទៀតណាថ្ងៃក្រោយបងសន្យាថាបងឲ្យឈប់គាត់អូនឯងទៀតហើយណាលើកលែងទោសបងម្ដងណាអូនណា ហ្នឹងហើយបងអូនអាចលើកលែងទោសឲ្យបងបានប៉ុន្តែបងត្រូវសន្យាត្រូវតែកែខ្លួនលឿន